ខ្ញុំសូមរំលឹកនៅរឿងគ្រោះថ្នាក់ចរាចរណ៍ក៏មដានែលសមមិបញានកាលពីថ្ងៃទី17ខបែាទមិថុនាបាទវេលាម៉ោង9ជាងនោះបាទបាបទាទគឺថាសម្តេចក្រមព្រះបានយាងជាមួយនឹងអ្នកម្នាងឧបាឡាទៅឯភូមិអូតសេកបាទឃុំអូអុកញ៉ាហេងស្រុកពេញនោះបាទក៏ជួបគ្រោះថ្នាក់ចរាចរណ៍នៅទីនោះបាទបាទត្រង់គីឡូម៉ែត្រលេខ200លេខ201បាទហើយក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នោះគឺបណ្ដាលឲ្យអ្នកម្នាងបាថទារបួសធ្ងន់ធ្ងរពេកបាទធ្វើឲ្យគាត់ទទ្រទាួលំអនិច្ចកម្មបាទបាទបាទនេះគឺជាព័ត៌មានរន្ធត់មួយដែលទូទួលធានអឹមសូមចូលរួមរំលែកទុកបាប៉ទុន្តែតាមប្រភពថារហូតដល់ស្លាប់អនិច្ចកម្មនោះដោយសារអញ្ចេះក្រមខាងលើក្នុងបាបច់ាទឈាមបែកនៅក្នុងបាទបាច់ថ្លើមអស់លិញមកបាទថ្លើមត្រូវបាច់ចេញថាខ្ទេចខ្ទាំតែម្ដងបាបទាទនៅក្នុងឈាមកកនៅក្នុងពពោះនឹងអស់បាទបាទបាទដោយសារកម្លាំងបុកខ្លាំងបាទហើយអញ្ចឹងបានថាឡានរបស់ជនជាតិបរទេសយើងបាទមិនថាជនជាតិណាប៉ុន្តែស្បែកសណាបាទបាទមានស្លាប់នៅក្នុងនឹងបាទគាត់បើកលឿនហឹបបើកមកបុកកំក្បួននឹងតែម្ដងបាទហើយរថយន្តរបស់សម្តេចក្រមព្រះគឺ BMW ធម្មតាឡាននឹងក្រាស់ណាស់បាមទណាស់បាទខ្ញុំគិតចឹងដែរបាទប៉ុន្តែឡានបាទបាទហើយចឹងបុកជាមួយ Highlander Highlander ក៏អស់ម៉ាស៊ីនដែរបាទអស់ម៉ាស៊ីនអស់ម៉ាស៊ីនដែរបាទប៉ុន្តែហេតុអីបានឡានជាក្បួនមិនចឹងបាទធម្មតាឡានព្រះអង្គចាស់មិននៅកណ្ដាលទេធម្មតាឡានគណៈប្រតិភូមិនៅកណ្ដាលទេហើយឡានក្បួនមិនឡានអ្នកនាំផ្លូវមុនមិនចឹងចុះហេតុអីបានមកបុកយ៉ាងម៉េចដែរលោកតាខ្ញុំអត់បានលំអិតក្នុងសាច់រឿងនេះទេប៉ុន្តែបើតាមការបុកនេះមើលទៅអាចគាត់បាក់មុខគេបាទក្រុមអង្គរៈបាក់មុខចឹងទៅបាទអញ្ចឹងគាត់ក៏គង់នៅក្នុងហ្នឹងបាទបាទបាទអញ្ចឹងទៅដល់ចំណុចហ្នឹងគឺថារថយន្តដែលមកពីកំពង់សោមហ្នឹងដែលជនជាតិបរទេសបើកហ្នឹងគឺបើកចំដៅមកចូលបុកតែម្ដងបាទបុកហើយគឺថាមានអ្នកស្លាប់និងអ្នករបួសនៅក្នុងរថយន្តរបស់អ្នកបកហ្នឹងបាទអញ្ចឹងហើយដល់ពេលអញ្ចឹងសូម្បីតែស្នងការនគរបាលនៅខេត្តសេនុក៏គាត់បានមានប្រសាសន៍ដែរគាត់ថារថយន្តរបស់ជនបរទេសហ្នឹងបានបើកមកបុកបាទអញ្ចឹងនេះគឺជាកំណត់បង្ហាញច្បាស់លាស់ហើយបាទបាទហើយនៅម៉ោង12ជាងដោយសាររបួសធ្ងន់ធ្ងរអ្នកម្នាងឧបឡាក៏ទទួលអនិច្ចកម្មបាទបាទហើយសម្តេចគ្រប់ព្រះរបួសធ្ងន់បាទរបស់ខ្លួនទៀតបាទអញ្ចឹងកំពុងតែដឹកយកមកសគ្រោះបាទហើយពេលនេះនៅម៉ោងនេះគេថាសពរបស់អ្នកម្នាងត្រូវបានតម្កល់នៅវត្តបទុមអដីយើងក្រុងវិញអូបាទដើម្បីខាងគណៈបព្វុនពេជ្រគាត់រៀបចំពិធីបុណ្យបាទបាទហើយអញ្ចឹងដំណឹងនេះទូទួលធានអិនអឹមមិនដឹងថាសម្តេចក្រមព្រះទទួលបាននៅវត្តមានដែលស្អីថាអ្នកម្នាងរបស់គាត់ណាបាទបានទទួលមកអ្នកភាពឬអត់ទេបាទអញ្ចឹងនេះគឺជាការសោកស្ដាយមួយដែលបាត់បង់អ្នកតំណាងរាស្ត្រម្នាក់បាទតាមពិតអ្នកម្នាងឧបឡាគាត់ក៏ជាអ្នកតំណាងរាស្ត្រពេញសិទ្ធិរបស់គណៈបព្វហ្វុនពេជ្រប្រចាំមណ្ឌលព្រៃវែងអូបាទហើយអ្នកម្នាងក៏ធ្លាប់ជាអតីតតំណាងអប្សរានៃប្រទេសកម្ពុជាផងដែរបាទបាទបាទហើយអ្នកម្នាងគឺបានចូលរៀននៅសាលាវិចិត្រសិល្បៈបាទតាំងពីអាយុ9ឆ្នាំបាទបាទបាទអាយុ9ឆ្នាំគឺនាងបានចូលរៀននៅសាលាវិចិត្រសិល្បៈបាទហើយនៅអាយុ13ឆ្នាំបានឡើងមកសម្ដែងជាសាធារណៈបាទជាសាធារណៈបាទបាទនៅអាយុ13ឆ្នាំបានឡើងសម្ដែងនេះសារបានប្រវត្តិរបស់នាងបាទបាទហើយដល់ពេលអញ្ចឹងធ្វើឲ្យកិត្តិស័ព្ទរបស់អ្នកម្នាងល្បីបាទហើយរួមស្អាតទុនភ្លុនបាទធម្មតារបាំអប្សរារួមស្អាតណាស់បាទអញ្ចឹងអ្នកម្នាងកើតនៅថ្ងៃទី27ខែកក្កដាឆ្នាំ1979បាទបាទអញ្ចឹងមកដល់ពេលនេះគឺអ្នកម្នាងមានប្រជជន39ឆ្នាំ39ឆ្នាំបាទ39ឆ្នាំបាទហើយអ្នកម្នាងមុនដំបូងអ្នកម្នាងមានស្វាមីមុនបាទបាទដល់ពេលហើយបន្ទាប់ពីបែកបាក់ស្វាមីទៅក៏មកជួបនៅសម្ដេចក្រុងព្រះអូបាទហើយជួបសម្ដេចក្រុងព្រះក៏បានមានបុត្រពីរព្រះអង្គអូបាទបុត្រទី1នេះពនាមនរោត្តមរណវង្សបាទនិងបុត្រទី2នរោត្តមសុធិរិទ្ធបាទបាទហើយបុត្រទាំងពីរនោះគឺថាស្អាតផុសផង់ណាស់បាទបាទមានប្រកាយប្រភ័ក្រអីស្រស់បំព្រងមែនទេបាទបាទបាទប៉ុន្តែឥឡូវនេះគួរឲ្យសង្វេគបំផុតដែលក្នុងនាមជាមេត្តាបាទបានលាចាកលោកទៅហើយបាទហើយអញ្ចឹងនៅសល់តែបិតាទេអញ
chẳng tu tu thiền âm sông châu rùm rùm lệch tục đọc kìm kìm đi bà hồi sông bà đam nhà tự bọc ô bà chìa bà rọt dương tạc ọ mê ta phơ đầm nà cổ rục chạp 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 cho nơi bật tên thì mới được tay để khóc nìa chân ai có ạ đang chấp bạc sọc máy hay còn bạc chân bạc chân mở bọc chân hay thưa ở cửa nặng đó thì ai chân bà hơi ở ní xâm tạch lúc bé bàn chụp ở rương ạ trọng bạc ní bị đòn hay lộ bà ca lực ở năm nào lúc không ai nên chăm bà chế chăm bí bọn đọc răm lực bí bọn bà má đi bà xâm tạch lúc bé còn riêng thì cho sốc tục chân này sẽ cảm ơn tạm lâu như thế có mùi A thế bà nâng chụp chụp vấn đề cả nước còn là niệm nghĩa là bốn này vấn đề ở ai sùng cơ bản và hay đập về lượng tỷ này cứ mình ai sùng cơ bản chẳng này cứ chia có miền đó sau sát đai mùi chấm buồn này cả bạch bằng thôn thiên và bạch bằng thôn thiên vấn đề tôi hiện nay cả đời khả năng niệm thiền âm có châu rùm chấm này nơi rụm lệch tục bà rụm lệch tục phong đai và chấm buồn nơi cả bạch bóng đi hay xong oi cái nạp bạc phun phát chế bà đó cái nạp phun phát chế mà chắc mà chỉ ca được oh châu rùm nâng có rút nhiên khăn bà tới tam và bây ni chắc miền này là thi tăng cả lại na mối quát chia quát căn được khai đập nàng đi bà quát căn ư nè prive bà prive chân mà chắc mà chỉ ca nơi prive có tu đầm nâng đi hơi tu ai có rộp bình yên khăn dạng na bán ai thua tới tam cả cu bà nâng là hay một dạng xông bộ tự đo khang sở mặt cách mê ta sẽ kêu rộp hạt phòng hiệu khơi bà rô tha miên nẹ khlác bàn dây tha cả này đi chun bỏ tên là ba xong mới thật ta quạt màu pina màu bên đây ba thứ đại chun bỏ tên cứ quạt màu pì cặp bông sáu cho phong bình ba hai cặp bốn đã bỏ sầm lại trong bia cứ thưa pì phong bình từ khai đồng từ khai đồng bình ba chạc niên ba chạc niên chân xong ở mặt cách mê ta ra chiều hai cặp xong ở hạ cà ri dương nơi nắng có chui ba chiu chui thư rồi ca ở chuyện lẹ môi ở chỗ ba làm bay ai khang thu dương sai chỉ mình chun prismat